They tell me that I'm never gonna make it. They want Và sum sụt đây nhé sẽ ổn thì là khẳng định nè và trên ngày đấy được gồm miền miền mũi là tiệt tàu tầm là passive nèคือយើងសិក្សាទៅលើទម្រង់ទាំង3រូបវាគឺទម្រង់ positive negative and question ណាតើទម្រង់ទាំង3នេះយើងប្រើប្រាស់យ៉ាងណាចឹងសូមបងប្អូនទាំងគ្នាតាមដានវីដេអូទាំងអស់គ្នាជាមួយលោកគ្រូបាទអរគុណណាបាទអរគុណតំបងគឺមានថ្ងៃនេះគឺតាក់ទងទៅនឹង passive mode passive mode ដដែលដែលយើងបន្តការពីមានដឹកមុនណាដែលយើងនិយាយពីការបន្ថែម ed ទៅលើគេសត្វដើម្បីប្រើប្រាស់នៅ passive mode បាទជាថ្ងៃនេះយើងរៀនបន្តទៀតតាក់ទងទៅនឹងទម្រង់ទាំង3ណាគឺទម្រង់ positive negative និង questions បាទរបស់ passive mode របស់យើងណាចាបាទអញ្ចឹងយើងមើលដូចយើងបានឃើញនៅក្នុងលើ slide ហ្នឹងហើយគឺ past simple របស់យើងគឺ p នេះគឺ simple p នេះគឺមានគឺទម្រង់ positive ដែលមានទម្រង់ស្របគឺយើងត្រូវមាន subject plus verb to và verb to នេះគឺជា verb ដែលយើងបន្ថែម ed ពីមុនមកហ្នឹងបាទរួចហើយ verb ហ្នឹងវាអាចត្រូវការ object ឬក៏មិនត្រូវការដែលគួរដាក់ obj នេះគឺ object ណាគឺជាពាក្យគឺជាកម្មបត្តិដែលរងពើពីគ្រាសព្ទបាទចំណែកឯ n នេះគឺ negative ទម្រង់បដិសេធគឺយើងត្រូវដាក់ subject តែប្រធានមកហើយយើងប្រើជាមួយគ្រាសព្ទ didn't បាទ didn't នេះគឺមកពីពាក្យ did not ណាហើយយើងពេលយើងប្រើ verb គឺ verb ផ្ទុកទី1វិញណាបាទហើយមកទៅយើងបូកជាមួយនឹង object នេះឯងបាទតែឯទម្រង់សំណួរគឺ Q គឺមានថា questions គឺយើងអាចប្រើជាមួយនឹង WA questions បាទ plus did plus subject plus verb 1 plus object plus question mark បាទឧទាហរណ៍ទៅគោលឧទាហរណ៍តែមួយទេមិនចាប់ផ្ដើមណាគឺ what did you do last night okay I did my homework បាទអញ្ចឹងតែដើម្បីយល់បាននិងទទួលបានការលម្អិតរឿងរ៉ាវនៃ past simple ទៅលើ positive negative នៃ question នេះណាបាទសូមយើងអាចបន្តមើលវីដេអូបន្តទៀតណាបាទអញ្ចឹងសូមចាប់ផ្ដើមទៅដល់បាទនេះ past simple ណាអញ្ចឹងតើ past simple នឹងអ្វីទៅគឺជា past simple បាទថ្ងៃនេះយើងនិយាយឲ្យបានលម្អិតបន្តិចណាជាងពេលមុនណាអញ្ចឹងដូចបានយើងឃើញនៅក្នុង slide នេះហើយគឺ past simple is used to express a past action that is finished អូខេអញ្ចឹងគ្រូបកប្រែឲ្យណា past simple ហ្នឹងមានន័យថាគឺត្រូវបានគេប្រើប្រាស់ដើម្បីបង្ហាញណានៅនេះសកម្មភាពនៅក្នុងអតីតកាលដែលវាត្រូវបានបញ្ចប់រួចហើយអញ្ចឹងរាល់សកម្មភាពទាំងឡាយណាដែលបានកើតឡើងក្នុងអតីតកាលហើយចប់រួចរាល់ហើយបាទយើងត្រូវប្រើកាលមួយគឺ past simple ណាកើតឡើងយ៉ាងម៉េចបញ្ចប់យ៉ាងម៉េចណាប្រើប្រាស់យ៉ាងម៉េចបាទសូមយើងមើល example របស់គ្នាបាទ example I lived in Province Pro when I was a student អូខេអញ្ចឹងឃើញទេខ្ញុំរស់នៅគេប្រើគេសព្ទយើងដឹងថាប្រយោគហ្នឹងនៅក្នុង past simple បានតាមរយៈកិរិយាសព្ទ live ដែលយើងថែម ed ណាគឺយើងមានថាខ្ញុំបានរស់នៅក្នុងខេត្តព្រៃវែងនៅពេលដែលខ្ញុំគឺជាសិស្សបាទអញ្ចឹងមានថាពីមុននោះគឺខ្ញុំរស់នៅព្រៃវែងក្នុងអតីតកាលឥឡូវខ្ញុំឈប់រស់នៅទីនោះទៀតហើយយើងដឹងបានតាមរយៈនេះការប្រើប្រាស់ ed នៅជាមួយគេសព្ទ live បាទហ្នឹងគឺមានន័យបែបហ្នឹងណាគឺកន្លងទៅហើយណាចប់ហើយអីហើយសកម្មភាពហ្នឹងយើងពីយើងនៅជាសិស្សយើងរស់នៅព្រៃវែងប៉ុន្តែឥឡូវយើងមិនមែនជាសិស្សទេហើយយើងក៏មិនបានរស់នៅទីនោះទេដែរហ្នឹងមានន័យអញ្ចឹងណាឧទាហរណ៍ number 2 my kid started school when she was 4បាទគេ started បាទ started គឺយើងប្រើគេសព្ទ start ហើយយើង add ed មក
ទៅជា past simple ហើយប្រយោគហ្នឹងមាននៅក្នុងអតីតកាលហ្នឹងបើ my kid កូនខ្ញុំហ្នឹងគឺបានចាប់ផ្ដើមចូលរៀននៅពេលដែលនាងមានអាយុ4ឆ្នាំអញ្ចឹងមានន័យថាឥឡូវនាងមិនមែនអាយុ4ឆ្នាំទេណាមានរឿងក្នុងអតីតកាលទេគេប្រើ started ណាប្រើជាមួយនឹង regular verb មាន type ed អូខេបន្តទៀតគឺ my friend studied in France but I studied in England បាទមានន័យថាម៉េចមិត្តភ័ក្តិរបស់ខ្ញុំគឺគាត់បានសិក្សានៅក្នុងប្រទេសបារាំងប៉ុន្តែខ្ញុំបានសិក្សានៅក្នុងប្រទេសអង់គ្លេសអញ្ចឹងមានន័យថានេះ study នេះគឺយើងត្រូវ change y ទៅជា ed បាទដើម្បីឲ្យប្រយោគមួយហ្នឹងទៅក្នុងទម្រង់អតីតកាលណាគឺកើតឡើងហើយបញ្ចប់ហើយនេះគឺជា introduction ទៅលើ past simple ណាសង្ឃឹមថាអ្នកគ្នាយល់អញ្ចឹងយើងមើលបន្តទៀតបើយើងចូលទៅដល់ positive ធម្មតាទេនៅក្នុងកាលមួយថ្ងៃមួយគឺមានទម្រង់ positive negative និង question ខុសៗគ្នាណាឥឡូវយើងមើល positive បាទដូចយើងបានឃើញគឺមាន subject verb to and object ណា example I live in England in 1999 ឃើញ live បាទមាន ed អញ្ចឹងមានថានៅក្នុងរយៈកាលហើយឆ្នាំគឺឆ្នាំ1999នេះគឺកន្លងទៅហើយណាអញ្ចឹងគឺយូរហើយចប់ហើយណាព្រោះឥឡូវឆ្នាំ2023ហើយណាគេអញ្ចឹងខ្ញុំរស់នៅក្នុងប្រទេសអង់គ្លេសឆ្នាំ1999ហើយបាទបន្តទៀត he handed me his dictionary បាទ hand នេះគឺថាមិនបកថាដៃទេបងប្អូនបាទគឺយើងបកថាឲ្យណាអញ្ចឹងគាត់បានឲ្យខ្ញុំនៅវចនាក្រមរបស់គាត់ឃើញយើងប្រើ ed ទេមានន័យថាគឺគាត់បានឲ្យរួចហើយសកម្មភាពនៃការឲ្យគឺចប់ហើយណាlice pushed and pulled មានថា push នេះគឺរុញច្រាន and pull គឺទាញណាបាទអញ្ចឹង lice គឺគាត់បានរុញហើយនឹងគាត់បានទាញគាត់បានរុញនឹងទាញគឺចប់អស់ហើយនៅក្នុងកិច្ចការបើយើងសិតថែម ed គេសិតនៅក្នុងនេះគឺសិតតែ ed ទាំងអស់ដើម្បីទៅជា past simple ណាព្រោះវាសិតតែជា regular verb another example my teacher described his story បាទ describe នេះមានន័យថាពិពណ៌នាណាអញ្ចឹងលោកគ្រូពួកខ្ញុំបានពិពណ៌នារឿងរ៉ាវរបស់គាត់បាទគាត់បានពិពណ៌នារួចរាល់ហើយthe concert lasted for 3 hours បាទ last នេះគឺយើងបកថាអស់ពេលគឺប្រើអស់ពេលអញ្ចឹងការប្រគំតន្ត្រីគឺប្រើអស់ពេល3ម៉ោងបាទ she asked me to help her មានន័យថាក៏នាងបានស្នើខ្ញុំឲ្យជួយនាងអញ្ចឹង ask គឺយើង add ed ដែរណាអញ្ចឹង verb ដែល highlight ពណ៌ក្រហមនេះគឺជា regular verb ដែលយើងត្រូវថែម ed ដើម្បីឲ្យវាចូលទៅក្នុង past simple គឺសកម្មភាពដែលបានកើតឡើងហើយរួចហើយបញ្ចប់ហើយក្នុងអតីតកាលបាទឥឡូវបន្តទៀតយើងចូលទៅដល់ទម្រង់ negative បាទបើសិនជាបងប្អូនអរគ្នាឬអ្នកទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍បាទកុំភ្លេចណាគឺជួយ subscribe លោកគ្រូអ្នកវិភពដើម្បីទទួលបាននៅវីដេអូថ្មីៗណាអូខេអញ្ចឹងយើងចាប់ផ្ដើមបន្តទៀតគឺ negative គឺយើងត្រូវប្រើជាមួយ subject បាទ din ហើយ verb របស់យើងគឺឡើង verb ត្រង់ទី2ទៀតហើយគឺ verb ត្រង់ទី1ម្ដងណាបាទហើយ complete object ណាបើមានណាបើអត់ក៏អត់ទៅអញ្ចឹងយើងមើល we didn't live in London okay we didn't live in London យើងឃើញ live ទីនេះឡើងមាន ed ហើយដោយសារវាទៅប្រើត្រង់ទី1វិញណាបើត្រង់ទី2យើងថែម ed បើតែវាមាន e អញ្ចឹងគឺថែមតែ d ទេប៉ុន្តែចូលនៅក្នុងទម្រង់ negative គឺអត់មានដាក់ ed ទេគឺទម្រង់ដើមមកវិញណាអញ្ចឹងយើងគូបកជូនគឺយើងមិនបានរស់នៅក្នុងទីក្រុង London ទេណាបាទនៅក្នុងអតីតកាលយើងមិនបានរស់នៅទីនោះទេ
ដូចគ្នាដែរបាទ My friend didn't jump up and down when she got the bad news មានថា jump លោត up នោះគឺឡើង down ចុះលោតឡើងណាបាទអញ្ចឹងយើងគេ jump អត់មានត្រូវការថែម ed ទេគឺប្រើ verb ទី1គឺប្រើ before របស់វាណាបាទអញ្ចឹងនេះ didn't របស់យើងណា didn't នេះ subject របស់យើង my friend subject didn't នេះ jump គឺ verb ទី1ណាចឹងមានថាមិត្តភ័ក្តិរបស់ខ្ញុំគឺគាត់មិនបានលោតចុះឬក៏លោតឡើងទេនៅពេលដែលនាងហ្នឹងគឺទទួលបានដំណឹងមិនល្អនោះយ៉ាងគាត់ស្ងប់ស្ងាត់ល្អណាស់បាទបន្ត example បន្តគឺ the airplanes didn't depart at 5 and didn't land at 7បាទអញ្ចឹង didn't depart គឺមើលពាក្យ depart បាទគឺមិនថែម ed ទេហើយ depart នេះយើងបកថាចាកចេញណាហើយ land ដូចគ្នាដែរ land នៅទីនេះមិនបកថាដីទេគឺយើងបកថាចុះចតបាទគឺមិនថែម ed ទេគឺប្រើ verb ត្រង់ទី1គឺ base form របស់វាអញ្ចឹងមានន័យថាយន្តហោះគឺមិនបានចាកចេញនៅម៉ោង5ហើយក៏មិនបានចុះចតនៅម៉ោង7ដែរអូខេ example បន្តទៀតគឺ they didn't wait for us last night បាទអននេះឃើញគឺ wait គឺជា verb ទី1ដែលមិនត្រូវការ ed ទេណាហើយនេះ didn't ណានេះ subject របស់យើងគឺអញ្ចឹង wait នេះ wait for នេះគឺរងចាំណាពួកគេមិនបានរងចាំយើងទេកាលពីយប់មិញបាទយប់មិញអត់បានរងចាំណាបែបនេះ We didn't laugh when we watched a funny movie last night អញ្ចឹងគឺនេះ laugh សើចអត់មានត្រូវការ ed ទេណាតែសារយើងទៅប្រើជា base form ឬក៏ verb ទី1នេះអញ្ចឹងយើងមិនបានសើចទេនៅពេលដែលយើងបានមើលខ្សែភាពយន្តកំ pl ែងកាលពីយប់មិញនោះបាទអញ្ចឹងនេះគឺជាឧទាហរណ៍មួយចំនួនទាក់ទងទៅនឹង negative form នៃ past simple បាទអញ្ចឹងយើងអាចប្រើ subject វាអ្វីក៏បានដែរបាទដូចទម្រង់ទាំងអស់ didn't នៅតែ didn't ដែរមិនមានការផ្លាស់ប្ដូរទេសំខាន់គឺបងប្អូនចាំ verb ណា verb គឺប្រើជា base form ណាអត់មានថែម ed ឲ្យវាជាដាច់ខាតអូខេឥឡូវយើងចូលទៅក្នុងមួយទៀតគឺទម្រង់ question WQ នេះមានន័យថាគឺអាចប្រើជាមួយ WA question បានបាទបើអត់មានទេក៏អត់ទៅបើអត់មានយើងប្រើតែ did ទៅណាហើយយើងដាក់ did ចឹងទៅ subject verb ទី1 object plus question អូខេ example did you talk to your mom yesterday អញ្ចឹងថ្ងៃនេះគឺអត់មាន WA question ទេនេះគឺ did you ជា subject and talk នេះដូចគ្នាគឺជា base form គឺជា verb ទី1ណាយើងអត់ត្រូវការថែម ed ទេយើងនឹងថែម ed បានតែនៅក្នុងទម្រង់ positive ទេអញ្ចឹងសំណួរនេះចង់សួរតើអ្នកបាននិយាយទៅកាន់ម្ដាយរបស់អ្នកទេកាលពីម្សិលមិញបាទសំណួរទម្រង់ yes no ណាបាទអញ្ចឹងចម្លើយមានបែបពីរបែបគឺបើសិនជាឆ្លើយបើយើងបានទៅចែកទៅកាន់គាត់គឺ yes I did no I didn't អូខេមួយទៀត did the students demand the answer បាទនេះ did របស់យើងហើយ the student នេះគឺជា subject demand គឺជា verb ទង់ទី1ឬគេហៅថា base form បាទយើងមិនថែម ed ទេណាបាទ demand នេះយើងបកថាទាមទារណាអញ្ចឹងតើសិស្សមានបានទាមទារចម្លើយទេបើសិនសិស្សទាមទារមែន yes they did ណា they នេះគឺជំនួសឲ្យ students បើអត់ទាមទារទេគឺ no they didn't បាទពួកគេមិនទាមទារចម្លើយទេបាទសំណួរ question question គឺខាងក្រោមនេះគឺជា WA question what did she do last night សំណួរនេះអត់ចេញចេះនោះទេយើងមើល what បកថាអ្វីណាអញ្ចឹងតើនាងបានធ្វើអ្វីកាលពីយប់មិញបាទយើងអាចឆ្លើយបែបនេះណាអាចឆ្លើយ she did her homework or she watched TV or she went out with her friend or whatever គេអ្វីក៏ដោយដែរណាតម្រូវការជាក់ស្ដែងប៉ុន្តែឧទាហរណ៍នេះគឺលោកគ្រូប្រើ she did her homework last night មានន័យថាគឺនាងបានធ្វើកិច្ចការសាលារបស់នាងកាលពីយប់មិញណាបាទនេះគឺជាទម្រង់ question
បាទសង្ឃឹមទាំងអស់គ្នាយល់បាទអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ហើយបើមិនយល់ទេជាមើលវីដេអូគ្រូម្ដងហើយម្ដងទៀតសារចុះសារឡើងណាទើបយល់បើថានៅតែមិនយល់ទៀតអាចសួរបានណាតាមរយៈការទុកនៅ comment របស់អ្នកទាំងអស់គ្នានៅខាងក្រោមវីដេអូណាបាទចឹងប្រាស់យ៉ាងម៉េចណាហើយបើសិនជាបងប្អូនមើលទៅមិនយល់ទេគឺអាចមើលសារចុះសារឡើងរហូតដល់បងប្អូនគ្នាគិតថាយល់ណាហើយបើសិនជានៅតែមិនយល់ទៀតបងប្អូនអាចសាកសួរណាសាកសួរមកលោកគ្រូដោយផ្ទាល់ក៏បានតាមរយៈការដាក់នៅ comment នៅខាងក្រោមវីដេអូនឹងក៏បានដែរណាហើយចឹងមានប៉ុណ្្នឹងណាសូមអរគុណ